សួស្តីអ្នកនរគ្នាខ្ញុំបាទឈ្មោះអ៊ុនធាជាបុគ្គលិករបស់អង្គការ CFC ថ្ងៃនេះខ្ញុំមានកិត្តិយសបាទថ្ងៃនេះខ្ញុំមានវត្តមាននៅទីនេះបាទដើម្បីនឹងបង្ហាញអ្នកនរគ្នានៅវីដេអូឃ្លីបមួយដែលតាក់ទងទៅនឹងចំណុចបាទខ្លះខ្លះនៅក្នុង Google Calendar ព្រោះហេតុនេះសូមអញ្ជើញទៅទស្សនានិងតាមដានរបស់គ្នាបាទ